ក្រឡេកមើលរថយន្តដឹកទំនិញសង្ស័យគ្មានការត្រួតពិនិត្យឈ្មួញវៀតណាមនាំជីកសិកម្មនិងផ្លែឈើព្រមទាំងទំនិញឆ្លងដែនចូលមកផ្ទេរនៅជិតច្រកទ្វារព្រំដែនទ្វេភាគីបោះមុនរាប់សិបតោននិងទំនិញជាច្រើនមុខមានទាំងផ្លែឈើយកមកលក់ចែកចាយនៅក្នុងខេត្តស្វាយរៀងនិងតាមបណ្ដាខេត្តនានានិងដឹកទៅរាជធានីភ្នំពេញជាពិសេសផ្លែឈើបាត់កេះចិត្តសង្ស័យគ្មានការត្រួតពិនិត្យពីមន្ត្រីជំនាញហើយផ្លែឈើដែលនាំចូលពីប្រទេសវៀតណាមនេះមានផ្លែដូងខ្ចីពំសារីនឹងមានផ្លែឈើជាច្រើនមកទៀតដោយវិកខ្ចប់ដាក់ក្នុងកេសស្នោបတ်ចិត្តមិនអាចដឹងថាផ្លែឈើអ្វីខ្លះនោះទេហើយក៏មានរថយន្តកុងតឺន័រស្លាកលេខវៀតណាមឃ្លុំបတ်ចិត្តចំនួន2គ្រឿងធ្វើចរាចរពីប្រទេសវៀតណាមឆ្លងដែនចូលមកផែស្ងួតខាងមុខច្រកទ្វារព្រំដែនរួចបដូរក្បាលរថយន្តដែលមានស្លាកលេខខ្មែររួចបើកឆ្ពោះទៅរាជធានីភ្នំពេញមានទូម៉ាស៊ីនត្រជាក់មិនដឹងមានផ្ទុកទំនិញអ្វីខ្លះមហាជនដាក់ការសង្ស័យដឹកសាច់បង្កកចំពោះជីកសិកម្មលោកសុកពុទ្ធាវុធប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តស្វាយរៀងបានមានប្រសាសន៍ថាជីកសិកម្មគឺមានចំនួន3ក្រុមហ៊ុនគេបានសុំច្បាប់ពីក្រសួងកសិកម្មនាំចូលមកលក់ចែកចាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដូច្នេះក្រុមហ៊ុនទាំងនោះមិនបានឆ្លងកាត់មន្ទីរកសិកម្មទេក្រោយក្រុមហ៊ុនគេមានច្បាប់ពីក្រសួងចំពោះផ្លែឈើឲ្យសួរទៅមន្ត្រីគយនិងរដ្ឋកោប្រចាំនៅច្រកទ្វារព្រំដែនទ្វេភាគីបោះមុនចំពោះមន្ត្រីគយនិងរដ្ឋកោប្រចាំច្រកទ្វារព្រំដែនទ្វេភាគីបោះមុនមិនអាចរកការបំភ្លឺបានទេរហូតដល់ម៉ោង 6:00 នាទីល្ងាចថ្ងៃទី27ខែមិថុនាឆ្នាំ2024នេះទាក់ទិនករណីនេះដែរមិនអាចសុំទំនាក់ទំនងជាមួយលោកនាយប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនបានទេទូរស័ព្ទជាច្រើនលើកតែមិនអាចតាក់ទងបានមហាជនបានលើកឡើងថាមានរថយន្តធុនយៈប្រភេទវេអងនិងរថយន្តកុងតឺន័រផ្ទុកទំនិញជីកសិកម្មផ្លែឈើនិងទំនិញជាច្រើនប្រភេទគឺផ្ទុកទំនិញតត្រង់លើទម្ងន់ខ្ពស់កប់ពពកបង្កឲ្យខូចផ្លូវថ្នល់ក៏ប៉ុន្តែសមត្ថកិច្ចតាមដងផ្លូវហាក់ដូចជាមិនអើពើសោះកន្លងមកថ្នល់ក្រាលកៅស៊ូបាក់ស្រុតទៅជារណ្ដៅក្រហេងក្រហមជាសម្បុកមន់បច្ចុប្បន្នទើបតែជួសជុលរួចក៏ប៉ុន្តែបើឈ្មួញប្រើប្រាស់រថយន្តធុនយាក់ហើយដឹកទំនិញធ្ងន់លើសទម្ងន់បែបនេះមិនដឹងថាថ្នល់នេះអាចធានាបានប៉ុន្មានខែទៀតទេក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើស្តុកទំនិញឡានលើសទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីង Digital គ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីមជ្ឈមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តរួមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ